ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនមួយពីរុក្ខជាតិឱសថព្រៃមួយយ៉ាងបងប្អូនណាដែលមានឈ្មោះថាយិនសិនព្រៃបងប្អូនណាយិនសិនព្រៃចង់ចែកឲ្យបងប្អូនស្គាល់បាទថាយិនសិនព្រៃហ្នឹងដើមវាយ៉ាងម៉េចរូបរាងវាយ៉ាងម៉េចចឹងណាចឹងតោះទៅមើលយិនសិនព្រៃទាំងអស់នេះបងប្អូនទាំងអស់គ្នាបាទនេះជាដើមយិនសិនព្រៃរបស់របស់ខ្មែរយើងណានេះវាផ្កាវាផ្កាវាពួនហ្នឹងឯងនេះ ផ្កាដើមយិនសិនព្រៃហើយនេះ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 គឺដើមវានេះនេះនេះទង្គំទង្គំដើមយិនសិនព្រៃបងប្អូនជាមួយខ្ញុំដកមើលមួយវាមានមើលមួយបងប្អូនមើលបងប្អូនគ្នាថាវាមានមើលមកឲ្យសមោចបន្តិចនេះខ្លាចទីដកដោយដកដោយបងប្អូនហើយទៅទៅជីកជីកបានបានហើយនោះជីយាមដកបន្តិចទៀតសិនជីយាមដកដាច់ទៀតដកបានអូយស្វិតលើវ៉ៃដើមនេះ ហ្នឹងហើយបងប្អូនយិនសិនព្រៃមើមវាទៅជីកបងប្អូនបើដកយើងដកដោយដកក៏ដោយទាំងអស់ទៅទៅជីកយិនសិនព្រៃនេះអូខេចិត្តចិត្តដោយដែរមែនវាសាវាកប់ជ្រូកនេះកាយយោប្រូនេះកាយបងប្អូនឃើញប្រូនេះនេះនេះបាទនេះជាមើមយិនសិនព្រៃខ្ញុំយកទៅលាងទឹក នេះបងប្អូនមើមវាប្រភេទអញ្ចឹងឯងយិនសិនព្រៃក្លិនឈ្ងុយហឹមក្លិនវាហឹមរាងម្សៅម្សៅមើមវាស្តៀងដូចដលងមីរបស់យើងអញ្ចឹងណានេះនេះស្តៀងមួយដលងមីក្អូបក្អូបឈ្ងុយឈ្ងុយហ្នឹងហើយបងប្អូនផែស្គាល់ហើយអឺខ្ញុំបង្ហាញរួចហើយដើមវាផ្កាវាពណ៌ក្រហមក្រហមហើយវាមានមើមចឹងមើមវាមើមវាវិញវិញបងប្អូនដូចមើមយិនសិនរបស់កូរ៉េចឹងឯងប៉ុន្តែយិនសិនរបស់កូរ៉េវាពណ៌សសប៉ុន្តែវាកាញ់កាញ់ដូចគ្នាហើយវាមានអឺអឺអារឹសបជ្រុយវាដូចគ្នាហើយសាច់វាដូចគ្នាសាច់អត់ខុសគ្នាទេសាច់ប្រហាក់ប្រហែលគ្នាមើមយិនសិនព្រៃដោះនៅចិត្តភ្នំ នេះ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 សំស្គាល់ឲ្យស្គាល់ឲ្យឲ្យបងប្អូនផាច់ឲ្យស្គាល់ថានេះឯងដើមវាគឺអញ្ចឹងឯងវាផ្កាពណ៌ក្រហមអញ្ចឹងឯងហើយស្លឹកវានេះខ្ញុំឲ្យមើលតម្រង់ស្លឹកវានេះតម្រង់ស្លឹកវាគឺបែបហ្នឹងឯងហ្នឹងហៅថាយិនសិនព្រៃនេះស្គាល់ហើយណាបងប្អូនអរគ្នាអាហ្នឹងដើមថ្នាំបងប្អូនថ្នាំកម្រើករាត្រីគេមានឫសឈើផ្សំទៀត។